បងប្អូនជាទីស្រឡាញ់នៅថ្ងៃនេះដែលយើងប្រារព្ធយុបជា93ដែលយើងអធិដ្ឋានស្រាប់កាត់រហៅនៅពេលយើងធ្វើពិធីជាពីតាំងគោកដែលជាកលែងមរណសក្តិជាឱកាសមួយដ៏អស្ចារ្យសម្រាប់ជាពិសេសឲ្យយុវជនយុវនារីឲ្យយើងទាំងអស់គ្នាដែលជាគ្រួសារគ្រីស្ទបរិស័ទដើម្បីនឹករលឹកដល់របៀបដែលព្រះជាម្ចាស់ស្រឡាញ់យើងរបៀបដែលព្រះជាម្ចាស់ត្រាស់ហៅយើងរបៀបដែលព្រះជាម្ចាស់ជ្រើសរើសយើងដើម្បីធ្វើដំណើរជាមួយព្រះអង្គអស់កលជានិច្ចតាមពិតថ្ងៃនេះយើងបានស្ដាប់គម្ពីរមកពីភាគការ៉េអាម៉ូសហើយយើងឃើញរបៀបដែលព្រះជាម្ចាស់បានត្រាស់ហៅគាត់អាម៉ូសគាត់មិនមកពីគ្រួសារមួយដែលជាគ្រួសារភាគការ៉េគាត់មិនមកពីគ្រួសារមួយដែលជាគ្រួសារមួយពិសេសប៉ុន្តែដូចលោកអាម៉ូសនិយាយផ្ទាល់ខ្លួនពីដើមព្រះអង្គម្ចាស់យកខ្ញុំពីក្រោមហ្វុងគោហើយព្រះអង្គមានព្រះបន្ទូលមកខ្ញុំថាទៅចូលទៅថ្លៃភាគក្នុងនាមខ្ញុំប្រាប់អ៊ីស្រាអែលជាប្រជារាស្ត្ររបស់យើងព្រះជាម្ចាស់មិនជ្រើសរើសគាត់ដោយសារគាត់ជាមនុស្សពិសេសមិនជ្រើសរើសគាត់ដោយសារគាត់ចូលនៅក្នុងក្រុមគ្រួសារភាគការ៉េមួយនឹងគេជាភាគការ៉េពីជីដូនជីតាកន្លងមកតាមពិតព្រះជាម្ចាស់បានជ្រើសរើសគាត់នៅក្នុងជីវិតសម័យធម្មតារបស់គាត់គាត់ជាអ្នកដែលហ្វុងគោដែលខ្វៀលគោនិងគាត់ជាមនុស្សម្នាក់ដែលរស់នៅក្នុងជីវិតធម្មតាប៉ុន្តែព្រះជាម្ចាស់បានជ្រើសរើសគាត់ពីជីវិតធម្មតាដើម្បីឲ្យគាត់ទៅជាអ្នកថ្លែងព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រោះបើយើងនឹកឃើញដល់ការត្រាស់ហៅរបស់យើងម្នាក់នឹកឃើញដល់ការត្រាស់ហៅរបស់គ្រីស្ទរបស់សន្តាប៉ូលព្រះញីម៉ារីគឺព្រះជាម្ចាស់បានជ្រើសរើសនៅក្នុងជីវិតសម័យធម្មតាគេកំពុងនេសាទត្រីគេកំពុងសមាធិផ្ទះដូចព្រះញីម៉ារីគេកំពុងមានជីវិតនៅតាមភូមិគេកំពុងធ្វើបាបដល់គ្រីស្ទបរិស័ទដូចសន្តាប៉ូលប៉ុន្តែព្រះជាម្ចាស់បានជ្រើសរើសដោយសារព្រះជាម្ចាស់ដឹងឆ្វេងយល់អំពីចិត្តគំនិតហើយនៅពេលហ្នឹងទោះបីគេឆ្ងល់ក៏ដោយប៉ុន្តែគេទៅហើយលោកអាម៉ូសបានស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅចូលទៅថ្លែងភាគក្នុងនាមយើងព្រះញីម៉ារីក៏ដូចគ្នាដែរលោកម៉ូសេក៏ដូចគ្នាដែរអាប់រ៉ាហាមក៏ដូចគ្នាដែរលោកប៉ូលក៏ដូចគ្នាដែរលោកសេឡាក៏ដូចគ្នាដែរទោះជាពេលវេលាដើម្បីគិតពិចារណាដែរដោយសារប៉ុន្មានដងខ្ញុំបានសួរសំណួរពីយុវជនយុវនារីខ្ញុំធ្វើដូចម្ដេចដើម្បីដឹងព្រះជាម្ចាស់ជ្រើសរើសខ្ញុំធ្វើដូចម្ដេចដើម្បីដឹងថាព្រះជាម្ចាស់មានគម្រោងការពិសេសសម្រាប់ខ្ញុំប៉ុន្តែខ្ញុំធ្លាប់និយាយច្រើនដងដែរនៅពេលយើងមានសំណួរនេះនៅក្នុងដួងចិត្តរបស់យើងតែខ្ញុំធ្វើដូចម្ដេចដើម្បីដឹងថាព្រះជាម្ចាស់ជ្រើសរើសខ្ញុំឬអត់មានន័យថាព្រះជាម្ចាស់កំពុងធ្វើការនៅក្នុងយើងហើយដោយសារមនុស្សទូទៅអត់មានសំណួរនេះទេមនុស្សទូទៅអត់ដែលគិតថាតើព្រះជាម្ចាស់ជ្រើសរើសខ្ញុំឬអត់មនុស្សទូទៅអត់ដែលគិតថាតើនៅអនាគតខ្ញុំអាចបម្រើព្រះសាគុំនៅក្នុងរបៀបពិសេសឬអត់មនុស្សទូទៅអត់ដែលគិតទេប៉ុន្តែដោយសារមានមនុស្សមួយចំនួនយុវជនយុវនារីមួយចំនួនដែលគិតនេះឲ្យជឿថានេះជាព្រះជាម្ចាស់ដែលកំពុងធ្វើដំណើរនៅក្នុងជីវិតរបស់យើងនឹងទៅដើម្បីធ្វើអីនេះថ្ងៃនេះយើងមានគំរូដ៏ពិសេសបំផុតគឺព្រះយេស៊ូវផ្ទាល់ព្រះយេស៊ូវផ្ទាល់ដែលជួបជាមួយមនុស្សខ្វិនដៃខ្វិនជើងម្នាក់នឹងព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់សូមព្រះអង្គលើកលែងទោសឲ្យរួចពីបាបហើយនៅពេលនោះគេឆ្ងល់គាត់មានអំណាចពីណាព្រះយេស៊ូវមានអំណាចពីណាដើម្បីលើកលែងទោសឲ្យរួចពីបាបដូច្នេះព្រះយេស៊ូវថែមទៀតឥឡូវនេះខ្ញុំបង្ហាញសមត្ថភាពអំណាចរបស់ខ្ញុំណែនាំឲ្យមនុស្សខ្វិនដៃខ្វិនជើងឲ្យឈរឡើងនឹងដើរធម្មតាដូចពីមុនដូច្នេះមិនតែលើកលែងទោសឲ្យរួចពីបាបប៉ុន្តែណែនាំឲ្យគាត់មានជីវិតថ្មីនៅក្នុងរូបកាយរបស់គាត់ដែរដូច្នេះបើសិនជាយើងមើលទាំងពីរព្រះយេស៊ូវគ្រប់ពេលវេលាបានចិញ្ចឹមមហាជនបានណែនាំឲ្យអ្នកជំងឺមួយចំនួនព្យាបាលពីជំងឺបានណែនាំឲ្យមនុស្សដែលវង្វេងផ្លូវដូចជាមានជីវិតថ្មីដូចលោកហ្សាគេជាដើមដូចស្ត្រីសាម៉ារីជាដើមប៉ុន្តែនៅក្នុងពេលវេលាដែលព្រះយេស៊ូវណែនាំឲ្យគេមានជីវិតថ្មីនៅក្នុងរូបកាយនៅក្នុងដួងចិត្តរបស់គេព្រះយេស៊ូវបានបន្ថែម
dan bei nai noa moi kemin tivet mei ne kron plauvinien da luk lengto oike e pon mandong ye ban zdap pre Jesu dan min prebang tulta som trolang to da sa chumnu robone ban son krunek hai e ni tie vei del prochichun roboyung tongteng rongcham tie vei del bonpon del tie Chris Borisat hai do tie mentoan tie Chris Borisat tongteng rongcham totul tivet mei no klong rupkai tivet mei no klong dumchet tivet mei no klong plauvinien dachne presembay no kendel pesakakam del yemien no pel prechim chat cherero yung dan beito tienek prokah domneng la dan beito tienek del klein bo prechim chat mentai mono del tesna yang piru memento mono del min kavika nang mobobowat yang tfe ponte tie mono mene del chemol ke in sekedai troka robo protieri robo preong mono mene del checho yang chiru no klong dumchet dan bei nai noa moi totul tivet do boribo mulch marsala ngani ban zdap sakai piep klakla dai no kompontom min klak eta no pelch marsala mogdol pi tikron plompen no kron atot dombong kwa to chup chi muinek chungu no pel nu kwa ta oi prekai do sa song saya banyo prekai klakla rubiep sngat dai do sa yun fe yamet de bay min numpan plaik no krong samai polpotni ponte po hel no krong atat dombong kwat ait fe ban de bay chup chimui nek chumnu mui chumnun de la na mien no krong chumvin tak daini nang de bay oike tutul tivet men mentai piebal rupkai ponte oike tutul tivet tam roye pre Jesu Christ de setrani yemolni ohai e yen trotai o prekun prechimcha del ban protein semra presa kum komputia mora saksei del ban protein semra presa kum komputia bochicha moi chumnun achirante del protein ni sete vichirai moi chumnun trai sai kiom to but chnam saksa no tv vichirai et ya okamui de bei o prekun prechimcha semra pe moi chnam del ban yok chotudak rien den bei triem klun to chenek prokadem nung la a dot lok amok pidam ponte trai sek ti okamui dan bei ne keundai pi bei kaitiet yung bak tv vichirai sap cham seksat mei yung sonkem yupni I mean yuvechun muichumnun zdap 4 ha robo prechimcha dan bei kurtfir tv vichirai ne knong kai prambun kai dop kan mukni de knong kai prambei yemin bongsrei saran del tie bongsrei Dombosko del fe piek sacha pronitien achentrai en opel nu yung o prekun prechimcha pote yung sonkem yung min juveneri moichumnun del kurtfir tam krom krusa bo pechita dan bei ta kiom ban zdap prebongtu robo prechimcha dai e kiom den ta prechimcha tra hau kiom dan bei au kiom tfedomna dan bei bombro presa kum tam krom krusa bo pechita mui de se yupniti o ka mui dan bei promol krup somnumpo dal yung champion te prechimcha tout l'envo prechimcha dan bei au preong protein kameko protein kru convil protein kasiko dan bei rumru chimoya protiere robo prechimcha le tek dai prote komputir nang da bei nai noam au presa kum robo yung bontom yen tivet kreni ti kredom yen tivet presa kum ti sanya som kwal nei prechun robo pre Jesu petmen de se yung o prekun prechimcha rum ti moi knir da tout l'envo preong au preong protein piekare tmei yang chiran dan bei klein prekompi dan bei klein dom neng la arbo preong dan bei piebal tiang rupkai tiang dumchet tiang vinien som premien do visot bon plus yung au rum knir lek dom kang sei rong robo prechimcha tiernit